friend friend គ្រប់ត្រតាំងពៅចាគ្រប់ត្រតាំងពៅខ្មែរ ខ្មែរ ត្រីបាឡែនណាបង ណាងអូនណាណែប្រចាំងគេត្រីបន្លែនេះគេត្រីបន្លែណាចំណូលរបស់គាត់ណាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាបងប្អូនឃើញឆ្នាំងនេះហើយបងប្អូនដឹងថានៅខេត្តណាមែនទេចាបងប្អូននេះគឺជាអឺចានិយាយថាគឺជាឆ្នាំងដែលតំណាងឲ្យខេត្តកំពង់ឆ្នាំងបងប្អូនណាចាអញ្ចឹងអត់តន់ដល់ទីរួមខេត្តកំពង់ឆ្នាំងទេណាបងប្អូនចាគ្រាន់តែឆ្នាំងនេះអឺគេដាក់តំណាងចាព្រោះផ្លូវនេះបងប្អូននេះបងប្អូនប្រចាំផ្លូវតិចណាផ្លូវនេះគឺទៅទីរួមខេត្តកំពង់ឆ្នាំងបងប្អូនណាចានេះទីរួមខេត្តកំពង់ឆ្នាំងហើយផ្លូវនោះទៅខេត្តបាត់ដំបងចាហើយយើងអឺផ្លូវនោះវិញគឺផ្លូវជាលេខ5ត្រឡប់ទៅភ្នំពេញវិញបងប្អូនណាចាអញ្ចឹងគឺឆ្នាំងនេះគឺតំណាងឲ្យខេត្តកំពង់ឆ្នាំងចាអញ្ចឹងយើងទៅលេងទីរួមខេត្តកំពង់ឆ្នាំងដល់គ្នាបងប្អូនណាចាថ្ងៃនេះខ្ញុំមានដំណើរទៅលេងខេត្តកំពង់ឆ្នាំង OK អញ្ចឹងចង់ដឹងថាដំណើរកំសាន្តនេះមានទស្សនវិជ្ជាយ៉ាងណាខ្លះអញ្ចឹងទៅទស្សនាជាមួយខ្ញុំទាំងអស់គ្នាតោះចាឥឡូវនេះខ្ញុំបានបដិផ្សារកំពង់ឆ្នាំងគេបងប្អូនចា OK នេះបងប្អូននេះឥឡូវយើងមើលទស្សនវិជ្ជានៅក្នុងផ្សារកំពង់ឆ្នាំងចាអូមានលក់ផ្អែមអេផ្អែមធ្វើខ្លួនឯងមែនអូធ្វើខ្លួនឯងលក់ដាច់ទេ ទៅដាច់ អត់សូវដាច់ទេណូអូរៀងស្ងាត់ចាឥឡូវខ្ញុំដើរថនផ្លែតសិនចាចាអូនេះលីហាលអូបងប្អូនណែខ្ចៅវាតំណងហ៎ខ្ចៅអូចាំចាំទិញខ្ចៅយកទៅចាក់នៅនេះនៅកញ្ចុះអូលីកំប៉ុងប៉ុន្មានបងលីហាលនេះ3000នេះ5000នេះដាក់ប្រទេសចាឥឡូវខ្ញុំដើរថតសិនខ្ញុំដើរទៅក្នុងសិនខ្ញុំចេញទៅវិញចាបាទចូលទៅមើលក្នុងផ្សារ ចាំជួយទិញ ចាចូលមើលអឺចាំបងប្អូនឥឡូវនេះចូលមកក្នុងផ្សារផ្សារលើបងណោះចាផ្សារលើផ្សារលើកំពង់ឆ្នាំងបងប្អូនឥឡូវមកទិញម្ហូបយកទៅញ៉ាំនៅកញ្ចុះចានឹងជីដើរលេងអីចឹងថតនេះថតនោះហើយអញ្ចឹងទៅយើងទៅអង្គុយញ៉ាំនៅកញ្ចុះចា បងមើលអីញ៉ាំបង ចា ជើងនំ នៅជើងភ្នំ កងរៃ កងរៃក្នុងបងបង នេះនេះនៅខាងនោះកងរៃស្គាល់ផ្លូវតាអីគេនេះគូតំណងកកអានេះកកបងប្អូនតែតំណងកកគាត់ នេះសោះហើយ នេះអីគេអានេះអឺស្ងាជ្រក់ណោះម្ជូរនេះម្ជូរ លនង ជូរនង មហាបងហ្នឹងគេហៅមហា អូមហានង មកជឿនង មហាម្នង គេមកអមឲ្យថាជូ អមជូរយួន ជឿសពនមិត្តបង បនមាត់អើយនិយាយទៅឆ្លើយខុសទាំងអស់ចាអូយឆ្លើយខុសទាំងអស់ចឹងបងហើយទៅទៅអានេះអីគេបងចាប់ឆាយ បាទចាប់ឆាយ អូចាប់ឆាយត្រូវមួយខ្ញុំទេត្រូវមួយទេណា ជូរគ្រឿងអូទ្រីបង អូសាច់អូទ្រី បាទអូទ្រីបង និយាយមែននិយាយលេង និយាយលេង អូខ្ញុំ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 ស្មានតែសัตว์សัตว์ដាវណូស័រ អូបាទខាងនេះខ្ញុំធ្វើជាកោវិញ ចា បាទ ណាជួបជួប លេងណា ជួបអ្នកអត់លេងបានអ្នកមែនណានេះចា បងមើលអានមើលបានដាច់ភ្លើងហ្មងអើយ ចាអត់អីទេបងបើបើអត់ប្រាប់ខ្ញុំដាច់ភ្លើងខ្ញុំអត់ដឹងដែរចា នេះត្រីបាឡែនណាបង ណាងអូនណាណែប្រចាំងគេត្រីបន្លែនេះគេត្រីបន្លែណាចា មើលទៅច្រឡំថាគោងៀតមែនទេបងសត្វ មែនណាចាសត្វខ្ទីង សត្វព្រៃ គេកំពុងតែអភិរក្សសត្វព្រៃចា ជឿតែនិយាយចឹងឯង អានេះទឹកគ្រឿងនេះបងប្អូនចាប់ទឹកគ្រឿងទេឡើយតំណងមកហូបគាត់តំណងណាចាអញ្ចឹងបងប្អូនបើសិនជាមកផ្សារលើខេត្តកំពង់ឆ្នាំងបងប្អូនចង់បានម្ហូបដែលថាមើលទៅតំណងតំណងណាចាបងប្អូនគ្រាន់ចូលមកដល់ផ្លាកផ្សារកំពង់ឆ្នាំងបងប្អូនចូលមកគឺចំកន្លែងគាត់ហ្មងចាបងប្រុសមានការកំ pl ែងលេងអីចឹងណាចា នេះជា10ប្រាក់យាគាត់ ចាស្អាតទៀតណាប្រពន្ធណាបានប្រពន្ធស្អាតទៀតណាអឺបាញ់មិញបងតែញ៉ៃខ្លះហើយបងឆប់មួយអូអូណៃបងបងសុំបន្លែ ចាចាបងចា អីអើយអឺលក់លក់លក់ដាច់អត់ថ្ងៃហ្នឹងអើយមកចាំមិនអត់ដាច់ ដឹងមកមិនឲ្យលក់អត់ដាច់ទៅងូកហើយ រាល់ថ្ងៃឬក៏ទៅថ្ងៃហ្នឹងទេ ថ្ងៃខ្លះក៏គាត់ដាច់ដែរ អូចាអញ្ចឹងអីជាអ្នកខេត្តកំពង់ឆ្នាំងណោះ ចា ចា ថ្ងៃនេះខ្ញុំដើរផ្សារកំពង់ឆ្នាំងហើយខ្ញុំមកថតជូនបងប្អូនយើងមើល ចា ចាផ្សារលើខេត្តកំពង់ឆ្នាំងអញ្ចឹងឥឡូវខ្ញុំជួយទិញជ្រក់អី ចា អីថាលក់អត់ដាច់ ចាអើមួយថងប៉ុន្មាននេះនេះនេះខ្ញុំសុំម្នេះនេះជ្រក់ស្ពៃ ចាស្វាយ2000 អើប៉ុន្មានអី 1000 1000ហ្នឹង អូបងប្អូននេះ1000 1000ថោកបងប្អូនចាធូរថ្លៃមែនតើណាណានេះអឺឲ្យខ្ញុំបើញ៉ាំហ៎អើខ្ញុំសុំពីរថងមកចឹងឃើញអីស្ងាត់ហ៎ឃើញអីស្ងាត់ជួយទិញអីចាចា 2005 អូស្វាយនេះស្វាយបោះអីគេ ស្វាយរបស់យើងនៅស្វាយយើង ស្វាយយើងដាក់កំពង់ឆ្នាំងណោះអូឲ្យផ្អែមអត់ ស្វាយគោតាគេនេះ អាហ្នឹងលក់មិន1គីឡូ2500 លុយអូននេះលុយខ្ញុំនេះលុយនេះនេះនេះអាបែហើយសិន1គីឡូ2500អូន អឺផ្អែមហ៎បងអត់អីផ្អែមហ៎ ចា មើលខ្ញុំសាកអឺសាកពីរផ្លែតោះអើជួយទិញអីអីគាត់ថាគាត់ស្ងាត់តោះចា ស្ងាត់ដល់ទៅអង្គុយងូបាត់ហើយ គួយងោកហ៎អីខ្ញុំឃើញអីងោកទេមិនខ្ញុំដាក់ចូលមកគីឡូចា ហើយទូចមែនតើ អីនេះដាក់ចូលទាំងអស់ទៅ និយាយរួមអត់វ៉ែនតាពាក់ទិញបាត់ នេះទិញណាបងជ្រួជ្រួ1000ឲ្យមើលមួយថងធូរថ្លៃឲ្យលុយហើយឲ្យលុយឯតាខ្ញុំឲ្យកระดับ ឲ្យឲ្យ 10000 ឲ្យ ចាអត់ទេឲ្យហើយបងឲ្យហើយឯង ចា ចាអរគុណអីជូនពរលក់ដាច់ដាច់ណាចាចាអឺបងប្អូននេះទស្សនភាពខេត្តកំពង់ឆ្នាំងបងប្អូនណាចាអឺថ្ងៃនេះដូចថារៀងស្ងាត់ចាអ្នកលក់គាត់ថាស្ងាត់ចឹងណាហើយបងប្អូនប្រជាជនយើងនៅខេត្តកំពង់ឆ្នាំងខ្ញុំមើលទៅគឺគាត់ទៅរៀងរុះរាយរាក់ទាក់ចាបងប្អូនចាចាសួរសួរល្អចាអូត្រាវហ៎មើលត្រាវល្អណោះចាខ្ញុំដើរថតបងចាអូនេះត្រីអាំងស្រស់ស្រស់ហ្មងណោះចង់ញ៉ាំត្រីអាំងអត់បងចង់ញ៉ាំហ៎មិញមិនមុខអីមកហូបយើង បានតែគ្រឿងយកយកត្រីសែមិនមានជ្រក់យកត្រីសែ ជ្រក់មានអីអត់ត្រីវិញម៉ានអី ត្រីណា ត្រីត្រីដែងបងហ៎ នេះនោះត្រីសែយកត្រីសែ អានេះហ៎អានេះលក់មិនអី អាពីរហ្នឹងមកចក10000អា30000 អើត្រីសែនេះយកពីណាមកវិញ ចង់និយាយមែនត្រីសែត្រីទលេមក ត្រីទលេអូត្រីទលេទលេទលេណាអីយកពីទលេណាវិញអូទលេសាក្រមទលេនេះហ្នឹងអីទៅមុខនាងកងរៃហ្នឹងអីអូនចានេះត្រីទលេបងប្អូនណាចា អាហ្នឹងពីរហ្មង មួយសាច់សាច់លឿងណាសាច់លឿង អឺមានមានជ្រក់មែនទេយើងទិញជ្រក់ មានទេបងជ្រក់ជ្រក់នេះជ្រក់មានទេជ្រក់អស់មានទេចាអីអីលក់ដាច់ហ្នឹងថ្ងៃនេះ តំកូនឯងកៅឆ្ងាយហ្នឹង អូខ្ញុំអ្នកកៅឆាយអញ្ចឹងកៅឆាយដល់ហេងហីទៅទៀតខ្ញុំចេញទៅគេមកទិញដល់អស់ហ្មង ឯងកៅឆ្ងាយ ចាកៅឆាយហេងហេង អរគុណហើយបានជួយទិញត្រី ចាចាអីអីមួយរយៈនេះខែកំពង់ឆ្នាំងរៀងស្ងាត់រៀងស្ងាត់ហ៎ ស្ងាត់ឥឡូវយើងហឺគឺមានមនុស្សវិញ អញ្ចឹងអឺភាគច្រើនអ្នកមកដើរទៅសចរឬក៏មិនដាក់គេដើរលេង គេអូគឺច្រើនតែដើរលេងតាមទឹកតាម អូ ទឹកទេនៅនេះអត់ទេអូ ចា តែគេចូលមកគេចូលទិញត្រីទិញអីទៅវិញទៅ ចាអីចាអញ្ចឹងអរគុណពយលក់ដាច់ចាអរគុណច្រើនចាជំរាបសួរបងស្រីចាអបងស្រីជាអ្នកខេត្តកំពង់ឆ្នាំងណោះ ចាចា អញ្ចឹងប្រកបមុខរបរលក់តាំងបើនេះប៉ុន្មានឆ្នាំហីបង 2ឆ្នាំហើយអូន អូ2ឆ្នាំហីខ្ញុំចាត់និយាយថាខ្ញុំ friend គ្រប់ត្រតាំងបើចាគ្រប់ត្រតាំងបើខ្មែរ ខ្មែរ ចាហើយបងតាំងបើនេះយកពីណាវិញបើនេះហ៎ ដឹងគេយកពីណាមកអូនខ្ញុំអត់ដឹងដែរតែខ្ញុំទិញតាមស្តង់គេ អូតែអ្នកដាំហ្នឹងនៅខេត្តកំពង់ឆ្នាំងទេ ចានៅគេយ៉ាងច្រើនយកពោនៅពោធិ៍សាត់អីហ្នឹង អូយកពីយកពីពោធិ៍សាត់មកវិញ ចាចា អញ្ចឹងនៅនេះអត់មានចការអំពៅទេ គេតាមតាមផ្ទះមានដែរមានទិញសួតចឹង អូតែពេលច្រើនបងយកអ្នកពីខេត្តពោធិ៍សាត់មកវិញ បង អូពោធិ៍សាត់បាត់ដំបងអញ្ចឹងទៅណោះ ចា ចាអញ្ចឹងបងប្អូនឥឡូវនេះខ្ញុំទិញតាំងពៅហើយអញ្ចឹងអរគុណបងណា ចា ជូនពរហេងហេងលក់ដាច់បងអរគុណចាចាបងប្អូនឥឡូវនេះមកដល់កន្លែងនេះមួយបងប្អូនមកតោះតាមខ្ញុំទៅមើលបងប្អូនតោះស្គាល់ហើយបងប្អូនណាខ្លះស្គាល់ចាបងប្អូនណាខ្លះស្គាល់តោះ នោះបងប្អូនចាខាងក្រោយស្គាល់អខាងក្រោយខ្ញុំនឹងស្គាល់ហើយបងប្អូនណោះចាភ្នំនាងកងរៃចាភ្នំនាងកងរៃអស៊ូមតិចស៊ូមតិចតោះចោះទៅថតខមចាបងប្អូនអញ្ចឹងបងប្អូនស្គាល់បងប្អូនណាភ្នំនាងកងរៃក៏ដូចជាធ្លាប់មានប្រវត្តិចាអកងរៃពុទ្ធសាសនាងកងរៃណាបើសិនជាបងប្អូនចង់ដឹងប្រវត្តិភ្នំនាងកងរៃបងប្អូនអាចមើលក្នុងសភៅបានអញ្ចឹងណាបងប្អូនណាចាល្បីល្បីល្បាញខ្លាំងណាស់ចារដ្ឋសាសនាងកងរៃចាអទឹកស្រកបងប្អូនចាទឹករៀងស្រកអញ្ចឹងណា អឺខ្ញុំធ្លាប់បានទៅដល់ភ្នំនាងកងរៃនឹងពីរដងហើយកាលនៅក្មេងឥឡូវខ្ញុំអត់ដែរបានទៅទេខ្ញុំខានចូលខ្ញុំខានទៅលេងប្រហែលជាខ្ទង់20ឆ្នាំហើយចាកាលពីទូចទូចប៉ាក៏នាំជិះឆ្លងទឹកទៅបងប្អូនណាចាឆ្លងទៅក៏នាំទៅលេងចាឥឡូវនេះទឹកស្រកហើយចាំមើលថ្ងៃណាមានឱកាសខ្ញុំនឹងទៅលេងចានឹងទៅលេងនឹងទៅថតទស្សនភាពពីភ្នំកងរៃផ្ទាល់ឲ្យបងប្អូនមើលអញ្ចឹងណាចាថ្ងៃនេះខ្ញុំថតបានត្រឹមពីចង្ងាយបងប្អូនមើលឯងចាបងប្អូនចានេះបងប្អូនណាចាមានទូកពីនេះអញ្ចឹងទៅមើលទេសភាពបងប្អូនណាពេលទឹកឡើងស្អាតខ្លាំងនៅនេះណាទឹកឡើងស្អាតខ្លាំងហើយពេលថ្ងៃរៀបលិចបងប្អូននេះក៏ស្អាតដែរចាចាអញ្ចឹងសម្រាប់បងប្អូនប្រជាជនយើងគាត់បានស្គាល់ក៏ធ្លាប់ដឹងធ្លាប់ឮហើយចារដ្ឋសែននាងកងរៃបងប្អូនណាដែលជាប្រវត្តិខ្មែររបស់យើងអញ្ចឹងណាចាអញ្ចឹងបងប្អូនណាអត់ធ្លាប់ស្គាល់នេះបងប្អូនណាភ្នំនាងកងរៃចាបងប្អូនអើយចាអនេះនៅខេត្តកំពង់ឆ្នាំងនៅភូមិចង់កោះហើយបងប្អូនចានោះស្រូវគេស្អាតបងប្អូនអនិយាយទៅខ្ញុំដើរមើលទេសភាពម្ដុំហ្នឹងអញ្ចឹងភូមិស្រុកគេជិះមើលជិះអីចឹងណាអមុននេះខ្ញុំទៅនាងកងរៃកងរៃខាងនោះចាអញ្ចឹងខ្ញុំវាងមកជុំខ្ញុំជិះមើលភូមិស្រុកគេអញ្ចឹងបងប្អូនណាចាអពីមុនកន្លែងនេះគឺដីបឹងដីបឹងបងប្អូនណាតែគេអភិរក្សអភិវឌ្ឍអីចឹងទៅវាឡើងទៅជាអញ្ចឹងអញ្ចឹងវាបងប្អូនមើលឃើញអញ្ចឹងណាបងប្អូនចាហើយទៀតទៀតបន្តទៅជីដើរលេងនេះនោះមើលនេះមើលនោះចឹងទៀតទៅចាសាគមបងប្អូនណាកំពង់ឆ្នាំងចាចាបងប្អូនឥឡូវនេះខ្ញុំកំពុងតែនៅផ្ទះបងប្រុសដែលគាត់ជាតកែត្រីនៅព្រៃភ្នៅបងប្អូនស្គាល់គាត់អត់ចាមួយឡានជួបគាត់ណាចាបងចាំថ្ងៃណាខ្ញុំទៅថតបងនៅព្រៃភ្នៅចាគាត់គឺជាតកែបោះត្រីធំហ្មងណាធំស្រុកខ្មែរអញ្ចឹងឯងបងត្រូវទេ អត់ទេ និយាយលេងបងប្អូនចាលក្ខណៈគ្រួសារមិនតែចានិយាយថាត្រីគាត់តដាក់ចុះទៅគឺគេមកដដើមចេញដៃលរញ៉ៃអញ្ចឹងហ្មងបងប្អូនណា ទលេធម្ម ចា ជាតិ ត្រីត្រីធម្មជាតិបងណោះបងចោះចាប់ខ្លួនឯងមែន អត់ទេគេរកយើងទៅទិញ អូបងអ្នកអូគេអ្នករកបងអ្នកទិញសោះបងចោះទៅចាប់ខ្លួនឯងចា អូខេជាតិទៅទលេសោះ ចាបងចាហើយបងរកស៊ីនេសាទអឺទិញត្រីលក់ហ្នឹងប្រហែលឆ្នាំហើយបង ខ្ញុំចេញរកបាន2ឆ្នាំឆ្នាំហ្នឹង អូចា យើងអត់មុខរបរហ៎ ចាបងប្អូនទៅប្រហែល2ឆ្នាំក៏ប្រហែលប្រហែលផ្ទះប្រហែលល្វែងហ្នឹងបង ចាចាប៉ុណ្្នឹងហើយ ចាតែប៉ុណ្្នឹងឯងបងប្អូនចាតិចទៀត10ឆ្នាំទៅបងក៏សង់វិឡាហើយអូខេជូនពរឲ្យបងហេងហេងលក់ត្រីឲ្យដាច់កាន់តរិចម្រើនណាបងចាអញ្ចឹងចាំពេលណាខ្ញុំទៅសម្ភារបងទៅដល់ព្រែកភ្នៅម្ដងណាចាអូខេបាយបាយ ចាចា តែក្តៅបងតំចិនមិញ ចាចាំបងឥឡូវនេះខ្ញុំបានមកដល់ខេត្តកំពង់ឆ្នាំងណាហើយកន្លែងនេះកន្លែងល្បីទេមែនទេល្បីដល់មកដល់ឆ្នាំហើយចាចាខ្ញុំបានមកញ៉ាំកន្លែងគាត់ណាឥឡូវខាងមានដូចជាកែកំពងនេះគេនេះដកតាមានកែអូននេះណែតំណរបស់គាត់ណាហើយគាត់ថាល្ងាចល្ងាចឡើងគឺម៉ែក៏អង្គុយគ្នាទេបងប្អូនចា អូនឯងកន្លែងគាត់ញ៉ាំឆ្ងាញ់ណាស់បងអូនចានេះមិនញ៉អស់មួយចាននេះថែមថែមនេះចាភាសាក៏ប្រឡាក់ឆ្ងាញ់បងអូនចាកែកំពងនេះចង់ទៅនេះបងអូននេះកន្លែងគាត់ចាជីពីផ្លូវជិះលេខ5មកបងណា ហ្នឹងហើយ ជីពីផ្លូវជិះលេខ5មកបងអូនងាកឆ្វេងនោះឃើញបងអូនចា